بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يجو دال حديث تي مروي حق سبموي توتتيت. عن عبد الله بن مغفل رضي الله عنه قال: نهى رسول الله صلى الله عليه وسلم عن الخذو، وقال: إنه لا يقتل الصيد ولا ينكأ العدو، وإنه يقفأ العين ويكسر السن. رواه البخاري ومسلم. نقرأ حديث النبي صلى الله عليه وسلم بان حام قاد في تنور موي دائل نام اي كروتنا دون نفسي برسنا با اپا تنور نون تلون نفسي ចឹងនបីសសម្បានបានប្រាប់នៅក្នុងហាឌីសនេះចឹងលោកសំសម្រាយពីមុនមកពីលើមកអាន عبدالله بن مغفل رضي الله عنه قال អំពី عبدالله بن مغفل គាត់បាននិយាយថា نهى رسول الله صلى الله عليه وسلم عن الخض នបី បានហាមឃាត់អំពី ផ្តត់ គ្រាប់គ្រោះ មានន័យថា យក គ្រាប់គ្រោះ មក យើង ផ្តត់ ដៃ ចេះ អាហ្នឹង គឺ នបី សំ គាត់ ហាម وقال انه لا يقتل الصيد نبي មាន ប្រសាសន៍ ថា ចឹង ផ្តត់ គ្រាប់ គ្រួស នឹង វា មិន អាច សម្លាប់ សត្វ បាន ទេ វា មិន អាច ប្រមាញ់ សត្វ បាន ទេ ولا ينكأ العدو ហើយ ក៏ មិន អាច ធ្វើ ឲ្យ សត្រូវ របួស ដែរ ណា ប្រសិន ណា បើ ចូល ក្នុង សមរ ភូមិ គាត់ ធ្វើ អញ្ចឹង គឺ សត្រូវ មិន របួស ទេ ហើយ ក៏ មិន មាន ប៉ះពាល់ អ្វី ដល់ សត្រូវ ដែរ ព្រោះ នៅ ពេល ណា ដែល ចូល តតាំង តាំង ជាមួយ សត្រូវ ការ ពារ ឬក៏ តត ស៊ូ ជាមួយ សត្រូវ ក៏ ត្រូវ ប្រើ សពាវុធ យក តែ ប្រើ គ្រឿង ចម្បាំង ផ្សេងៗ មិន មែន យក ក្របគ្រោះ នឹង ទៅ តត តាំង ជាមួយ សត្រូវ នោះ ទេ អញ្ចឹង នប៊ី ក៏ ប្រាប់ ថា ម៉េច នប៊ី ក៏ ថា អា ផ្តត់ ក្របគ្រោះ នេះ វា មិន អាច ប្រមាញ់ សត្វ បាន ទេ វា មិន អាច សម្លាប់ សត្វ បាន ទេ ហើយ ក៏ វា មិន អាច បង្ក មរណ របស់ វា ទេ ណា មិន អាច បង្ក គ្រោះ ថ្នាក់ ដល់ សត្រូវ បាន ដែរ wala yanka ul adu មិន អាច ធ្វើ ឲ្យ សត្រូវ មាន រង របួស នោះ បាន ឡើយ wa innahu yaqfa ul ayn តែ ប៉ុន្តែ វា អាច ធ្វើ ឲ្យ ភ្នែក នឹង ពិការ បាន វា មិន អាច ធ្វើ ឲ្យ សត្រូវ គ្រោះ ថ្នាក់ បាន ទេ ណា វា មិន អាច សម្លាប់ សត្វ បាន ទេ ដោយ សារ តែ ផ្តត់ គ្រប់ គ្រោះ នឹង ប៉ុន្តែ វា អាច ធ្វើ ឲ្យ ភ្នែក ពិការ ដោយ សារ ផ្តត់ គ្រប់ គ្រោះ នឹង បាន វាយកសិរុសិន ហើយ ធ្វើ ឲ្យ បាក់ ធ្មេញ បាន ដែរ នេះ នប៊ី សសម ក៏ បាន ប្រាប់ ប្រសិន ណា បើ ផ្តត់ ទៅ ចំ ភ្នែក អាច នឹង ពិការ ភ្នែក ប្រសិន ណា បើ ផ្តត់ ទៅ ចំ ធ្មេញ អាច នឹង ពិការ ធ្មេញ អាច នឹង បាក់ ធ្មេញ របួស ធ្មេញ អី អញ្ចឹង អញ្ចឹង ប្រការ ណា ដែល នាំ ឲ្យ មុដរត ដល់ អ្នក ផ្សេង នាំ ឲ្យ ប៉ះ ពាល់ ដល់ អ្នក ដទៃ គឺ ច្បាប់ អ៊ីស្លាម ហាម ឃាត់ វាព្រោះ អាហ្នឹង វា អត់ មាន បាន ផល អី ទេ នៅ ពេល ណា ដែល យើង ផ្តត់ អញ្ចឹង ទៅ មាន តែ បង្ក គ្រោះ ថ្នាក់ ដល់ អ្នក ដទៃ តែ ប៉ុណ្ណឹង ប្រសិន ណា បើ វា ត្រូវ អញ្ចឹង នប៊ី សល់ ក៏ ហាម ឲ្យ មិន ឲ្យ ផ្តត់ គ្រប់ គ្រោះ នេះ ទេ وفي رواية نقرأ سكدي ريكا مويب سينتيت أن قريبا لابن مغفل خذف فنها كنون سكدي ريكا مويب سينتيت بنجي أبرابتها نأجد كان ربه عبد الله بن مغفل بان بطاط كرب كروه هاي عبد الله ني تو هام كي من آي كي بطاط كرب كروه تي برو نبي قد هام كم آي توين جم أجن نأجد بطاط نن គឺជាអ្នកជិតខាងរបស់ عبدالله بن مغفل អញ្ចឹងគាត់ឃើញគាត់ហាមទៅ وقال ان رسول الله صلى الله عليه وسلم نهى عن الخضر គាត់បានប្រាប់ថា ប៉ុន្តែ នប៊ី សល់ឡាហ៍ បានហាម មិន ឲ្យ ផ្តត់ គ្រាប់ គ្រោះ ទេ គាត់ហាម អ្នកជិតខាងរបស់ គាត់ កុំ ឲ្យ ធ្វើ អញ្ចឹង ព្រោះ នប៊ី គាត់ ហាម ثم عاد បន្ទាប់ មក ម្នាក់ ហ្នឹង ក៏ ផ្តត់ គ្រាប់ គ្រោះ ទៀត មានន័យ ថា ម្នាក់ នឹង គាត់ ធ្វើ ចឹង ហើយ ដល់ ពេល عبدالله នេះ ទៅ ប្រាប់ ដឹង ថា អា នឹង ជា ប្រការ ដែល នប៊ី ហាម គាត់ ហើយ ស្រាប់ តែ អ្នក ធ្វើ នឹង ធ្វើ ម្ដង ទៀត បំពេញ លើ បំរាម របស់ នប៊ី សល់ឡាហ៍ អាឡៃហ៊ី វ៉ាសាឡាម នប៊ី ហាម ធ្វើ ទៀត ثم عاد فقال احدثك ان رسول الله صلى الله عليه وسلم نهى عن ថ្ងៃ មួយ គាត់ ក៏ ឃើញ បរិះ ម្នាក់ នឹង ធ្វើ អញ្ចឹង ទៀត ផ្តាត់ គ្រប់ គ្រោះ ទៀត គាត់ ថា អញ្ចេះ ខ្ញុំ បាន ប្រាប់ ឯង រួច ទៅ ហើយ ថា នប៊ី សល់ឡាហ៍ បាន ហាម ឃាត់ ពី ទង្វើ ហ្នឹង ثم عدت تحذيف តែ ឯង ផ្តត់ គ្រប់ គ្រោះ ទៀត لا أكلمك أبدا ខ្ញុំ នឹង មិន និយាយ ជាមួយ ឯង ដាច់ ខាត
khnyom nang min nige ro ai chi riek rohot a ni banchea tha mai banchea tha banda sahabat ridwanullah alaihim ko kat prakan khchop nang sunnah roba nabi sallallahu alaihi wasallam banthom neu bamram roba nabi pe na da nabi kat ham ke sahabat ridwanullah alaihim ko apu kat khna khnai prang praeng anavat ta tam avai ba dai che bot banchea roba nabi hai chop neu avai da nabi ban ham khot trong khnong hadith ni nabi sallallahu alaihi wasallam ban ham pi tung veu muoy chumnuon da nam oy kruoh thnak da na da tei nam oy pah poal da le phsei nung keu nabi ham praka na ka doy da mien phol proyoy samrap jeung samrap na da tei teng dunya teng aikarat aneng chbab islam anuyat oy prasan na ba mon pah poal da hukum islam tae prasan na ba ve pah poal ve duisa ve ai keu chbab islam ham khot da hai ko mien praka muoy chumnuon da mon mien proyoy samrap jeung tei ណា វា មាន តែ ផល លំបាក ដល់ អ្នក ដតី ប្រសិន ណា បើ វា ប៉ះ ទៅ លើ អ្នក ដតី ហ្នឹង គឺ ច្បាប់ ពី 3 ហាម ខាត់ ដែរ អញ្ចឹង វា ជា ប្រការ ដែល មិន មាន ប្រយោជន៍ នោះ ទេ ណា វា ដូច ជា ផ្តាត់ ក្របគ្រោះ អី អញ្ចឹង អា ហ្នឹង គឺ វា អត់ មាន បាន ផល អី ទេ បើ ប៉ះ ដល់ លើ អ្នក ដតី បើ ត្រូវ ភ្នែក ត្រូវ អី វា អាច នឹង ពិការ វា អាច នឹង គ្រោះ ថ្នាក់ ដល់ ភ្នែក ដតី អញ្ចឹង វា មិន មាន ផលប្រយោជន៍ សម្រាប់ អ្នក ដែល ធ្វើ នោះ ទេ បើ អញ្ចឹង បាន ច្បាប់ Islam Nabi Sallallahu Alaihi Wasallam ហាម ខាត់ ពី ទង្វើ បែប នេះأهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته